ហើយតើអ្វីបានជាមនុស្សជាច្រើននៅក្នុងលោកនេះប្រឈមមុខទៅនឹងចំណត់បញ្ហាជីវិតច្រើនម្ល៉េះណោះហើយតើធ្វើយ៉ាងណាដើម្បីឲ្យជីវិតមានភាពជោគជ័យនិងមានសេចក្តីសុខទៅណោះតើណែធ្វើយ៉ាងណាដើម្បីឲ្យជីវិតមានភាពរឹងមាំផ្នែកហិរញ្ញវត្ថុណោះហើយតើអ្នកក្រអ្នកមជ្ឈិមនិងអ្នកមានគេមានផ្នែកកំណត់ខុសគ្នាយ៉ាងដូចម្ដេចណោះ ដើម្បីរកដំណោះស្រាយទាំងនេះសូមតាមដានស្ដាប់កម្មវិធីជីវិតនិងលុយដែលធ្វើការវិភាសានិងផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសៅរ៍នៅថ្ងៃអាទិត្យចាប់ពីម៉ោង12ដល់ម៉ោង1ថ្ងៃត្រង់នៅស្ថានីយវិទ្យុទន្លេរាជធានីភ្នំពេញនិងស្ថានីយវិទ្យុក្រុងសៀមរាប FM 105មេហ្គាហឺតកម្មវិធីនេះដឹកនាំដោយលោកអំសៃបូរ៉ាជារៀងរាល់ខែ លោកអ្នកនឹងមានឱកាសឈ្នះនូវរង្វាន់ពិសេសពីកម្មវិធីសូមកុំភ្លេចតាមដានស្ដាប់កម្មវិធីជីវិតនិងលុយព្រោះឲ្យជីវិតកាន់តែប្រសើរឡើង